អនុញ្ញាតគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីញាក់សាញ់អុកញ៉ាលេងនវត្រាតេងឡានទំនើប Lamborghini គ្រឿងទី 3 ក្រហមឆេះស្វាគមន៍ឆ្នាំថ្មីមហាជនជាច្រើនប្រកាសជាធ្លាប់បានដឹងនិងលើកសរសើរច្រើនមកហើយអំពីទឹកចិត្តសប្បុរសធម៌របស់លោកអុកញ៉ាវ័យក្មេងលេងនវត្រា ដែលតែងតែចូលរួមជួយដល់ការងារសង្គមនិងជួយដល់អ្នកខ្វះខាតជាច្រើនបច្ចុប្បន្នលោកកំពុងជោគជ័យខ្លាំងលើមុខជំនួយរបស់ខ្លួនសឹងតែមិនគួរឲ្យជឿត្រឹមរយៈពេលខ្លីប៉ុណ្ណោះក្រៅពីមុខជំនួយធំធំជាច្រើនដែលកំពុងតែលេចធ្លោនោះលោកក៏ត្រូវបានគេមើលឃើញនឹងកោតសរសើរយ៉ាងខ្លាំងចំពោះទឹកចិត្តសប្បុរសធម៌ដែលតែងតែរួមចំណែងក្នុងកិច្ចការសង្គមមិនដែលរំលងឡើយ ហើយបើងាកមកមើលជីវិតផ្ទាល់ខ្លួនរបស់លោកអុកញ៉ាម្នាក់នេះវិញក៏មិនធម្មតាឡើយបើទោះជាលោករវល់ខ្លាំងក្នុងមុខរបររកស៊ីក៏ដោយក៏លោកមិនដែលភ្លេចឡើយក្នុងការផ្ដល់ភាពកក់ក្ដៅជូនគ្រួសារចំណែកនៅមុននេះបន្តិចនាថ្ងៃទី30ខែធ្នូឆ្នាំ2020នេះគេប្រទះឃើញលោកយឹមតាស្រងបានបង្ហោះរូបភាពមួយសន្លឹង ខណៈពេលអុកញ៉ាលេងនវត្រាកំពុងបើកឡានទំនើបឡាំបូគីនីពណ៌ក្រហមនេះលោកយឹមតាស្រងបញ្ជាក់ថាតែងទៀតហើយមេគាត់ចង់តែងឡាំបូគីនីជីឲ្យគ្រប់4ពណ៌ហើយមើលទៅឃើញផុសយឹមតាស្រងបែបនេះស្រាប់តែលោកជំទៀងភក្ត្រាស្រីម៉ុចដែលជាភរិយាលោកអុកញ៉ាលេងនវត្រាសែនៅផុសនោះរួចសរសេរថា បងស្រងអើយជួយប្រាប់ប្តីខ្ញុំផងអ្នកធ្វើការក្រីឡានឡើងឆ្ងល់ហើយថាម្នាក់ស្រីនឹងធ្វើការអីព្រោះគាត់ឃើញតែឈ្មោះខ្ញុំរហូនគូអីដឹងដែរថា Lamborghini ពណ៌ក្រហមឆេះនេះគឺជាគ្រឿងទី3ហើយដែលលោកអុកញ៉ាលេងនវត្រាបានទិញដោយពីគ្រឿងផ្សេងទៀតមានពណ៌លឿងនិងពណ៌ឈាមជ្រុងដែលតម្លៃវិញរាប់លានដុល្លារ សរុបទាំង3គ្រឿងនេះចាញាក់សាច់តែម្ដងនេះគឺជាឡាន Lamborghini គ្រឿងទី 3 ហើយដែលលោកអុកញ៉ាលេងនវត្រាបានទិញគ្រឿងចុងក្រោយនេះគឺមានពណ៌ក្រហមឆ្អិនឆ្អៅពិតជាស្រស់ស្អាតខ្លាំងណាស់តម្លៃវិញមិនបាច់និយាយទេបងប្អូនញាក់សាច់តែម្ដង Lamborghini មាន4ពណ៌ពេលនេះលោកអុកញ៉ាលេងនវត្រាទិញបានដល់ទៅ3ពណ៌ហើយលោកប្រហែលជា មានបំណងចង់ទិញពោចុងក្រោយហើយមើលទៅចាហើយតេតងនឹងពរមេននេះដែរក៏សូមបញ្ចប់តែត្រឹមនេះឥឡូវយើងងាកមកតាមដានពរមេនមួយទៀតដែលតេតងទៅនឹងកាន់តែក្តៅគគុកហើយរឿងចាប់ស្វានៅអង្គរលោកអុកញ៉ាហ៊ុនជេហួចិត្តនឹងដាក់ចំចំថាចាថាតើលោកអុកញ៉ាបានមានប្រសាសន៍បែបណានោះឥឡូវយើងតាមដានពរមេនលំអិតទាំងអស់គ្នា សូមបញ្ជាក់ថាការចាប់សត្វស្វាកាយកាយចេញពីតំបន់អង្គររបស់អាជ្ញាធរជាតិអប្សរាមានទាំងអ្នកគ្រប់គ្រងនិងអ្នករិះគន់នៅពេលដែលមន្ត្រីជំនាញនៃអាជ្ញាធរអប្សរានិងមន្ត្រីរដ្ឋបាលព្រៃឈើនៃក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទបានចោះចាប់ប្រមូលសត្វស្វាកាយកាយទាំងនោះកាលពីថ្ងៃទី23ខែធ្នូឆ្នាំ2020 ជាក់ស្ដែងនៅពេលដែលមន្ត្រីជំនាញកំពុងតែធ្វើការចាប់សត្វស្វាទាំងនោះឃើញមានក្រុមអ្នកថនសត្វស្វា បានបង្ហោះក្នុង YouTube នៅតំបន់អង្គរជាច្រើនអ្នកបានសម្ដែងការមិនសប្បាយចិត្តចំពោះរឿងមួយនេះហើយមហាជនមួយចំនួនធំក៏បង្ហាញការមិនពេញចិត្តផងដែរចំពោះវិធីសាស្ត្រនៃការចាប់សត្វស្វារបស់មន្ត្រីជំនាញហាក់បីដូចជាគ្មានចិត្តអាណិតអាសូរដល់សត្វបន្តិចសោះចាប់ដោយការបាញ់ទម្លាក់ពីដើមឈើក៏មានស្វាខ្លះក៏របួសហូរឈាមចូលខ្លួន ក្រោយពីឃើញរឿងអស់ទាំងនេះលោកអុកញ៉ាហ៊ុនជាក៏មិននៅស្ងៀមដែរដោយលោកបានលើកឡើងនិយាយបែបហួចចិនសរសេរក្នុងគណនី Facebook របស់លោកដោយមានអ្នកតាមដានចិត្ត13ម៉ឺននាក់ក្នុងនោះលោកបានសរសេរឲ្យដឹងថាធ្វើអញ្ចឹងលុយមិនអន់អស់លោកអាសត្វស្វាវាមិនដែលចេះខុសទេព្រោះវាមិនចេះចាយលុយហើយគ្មានលុយដើរទិញស្អីស៊ីអាមនុស្សមួយចំនួនទេដែលធ្វើខុសហើយធ្វើចរិតដោយសត្វស្វាវិញចាំមើលបុព្វបុរសខ្មែរកាច់កហើយ ក្រោយពីឃើញសាររបស់លោកអុកញ៉ាហ៊ុនជាភ្លាមធ្វើឲ្យមហាជនជាច្រើនបង្ហាញការគាំទ្រចំពោះអត្តន័យនេះចារឿងក៏ក្រឹកបណ្ដាញសង្គមម្សិលមិញនេះពាក់ព័ន្ធជាមួយនឹងអាញាធរចោះចាំសត្វស្វានៅតំបន់អង្គរដែលមូលហេតុដែលអាញាធរចោះចាប់សត្វស្វានៅតំបន់នោះដោយសារតែស្វាមួយចំនួនកាចកាយទៅដណ្ដើមចំណីនៅដៃភ្ញៀវទេសចរឬក៏ចាប់កន្ត្រងខ្វែងដៃខ្វែងជើងគេ
ដែលធ្វើឲ្យគ្មានសណ្ដាប់ធ្នាប់គ្មានអ្នកចង់ទៅលេងតំបន់នោះដូច្នេះហើយគឺតម្រូវឲ្យចាប់ស្វាដែលកាចកាចនៅតំបន់នោះចេញដើម្បីជៀសវាងមានគ្រោះថ្នាក់ដល់ភ្ញៀវទេសចរទៀតប៉ុន្តែសកម្មភាពចាប់សត្វស្វាវីដេអូមួយបានបង្ហាញការរិះគន់ជាខ្លាំងទៅកាន់អ្នកដែលចាប់នោះដោយសារតែហាក់បីដូចជាចាប់ខ្លាំងខ្លាំងហើយមានបាញ់ទម្លាក់ពីដើមឈើក៏មានដែរចាតើប្រិមិត្តយល់យ៉ាងណាដែរសូមចូលបញ្ចេញមតិម្នាក់មួយតើតោងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា